សូមគោរពនឹងជម្រាបសួរប្រិមត្តជាទីរាប់អានថ្ងៃនេះផងដែរសូមលើកយកព័ត៌មានកំសាន្តដែលតាក់ទងទៅនឹងភ្នាក់ព្រឹត្តពេលឃើញតារាកំ្លែងយាយយ៉ោយពាក់សាក់ 5 ឋានៈជីវរៈស្នេហ៍ឯងចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមទទួលស្នាបន្តជាមួយនឹងខ្ញុំភ្នំពេញតារាកំ្លែងនឹងជាអ្នកចម្រៀងអាយ៉ៃវោហាសាបចាក់ទឹកមិនលេចយាយយ៉ោយដែលពុកម៉ែបងប្អូននឹងប្រិមត្តបានស្គាល់អ្នកមីងតាមរយៈសំន
ញគណនី Facebook របស់នីព្រែកដែលពុកម៉ែបងប្អូននិងប្រិមិត្តបានស្គាល់ថាលោកត្រូវជាកូនប្រុសបង្កើតរបស់យាយយ້ອຍបានបង្ហោះរូបម្ដាយកំពុងចាក់វ៉ាក់សាំងដោយស្លៀកសម្លៀកបំពាក់ជានាយទាហានពាក់សាក់5ហើយបើតាមឋានានុក្រមនៃលំដាប់សាក់យួរមានងារជាវរៈស្នេហ៍ឯកនៅលើគណនី Facebook របស់លោកផ្ទាល់តែម្ដងគូរំលឹកផងដែរថាតារាកំប្លែងនិងជាអ្នកចម្រៀងអាយ៉ៃដ៏មានថ្វីមាត់យាយយ້ອຍបានទទួលវ៉ាក់សាំងចំនួន2ដងរួចមកហើយបន្ទាប់ពីអ្នកមីងបានទទួលវ៉ាក់សាំងនេះក្នុងក្របខ័ណ្ឌមន្ត្រីរាជការក្នុងជួរកងកម្លាំងដែលបម្រើនៅក្នុងក្រសួងការពារជាតិនៃព្រះរាជាណាចក្រកម្ពុជាចាស់នេះគឺជារឿងមួយដែលគួរឲ្យផ្ចាប់ផ្អើលមែនទែនចំពោះលោកយាយយ້ອຍដែលយើងឃើញថាគាត់កំពុងតែចាក់ចាក់វ៉ាក់សាំងដែលមានសម្លៀកបំពាក់សាក់5ផងដែរដែលធ្វើឲ្យទស្សនិកជនមានការផ្ចាប់ផ្អើលយ៉ាងខ្លាំងតើតោងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នឹងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នឹងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា